ដល់វគ្គធ្វើតេស្តចាហួយម្ដងហើយម៉ែចាហួយមកកញ្ចប់ទឹកកន្លះលីត្រស្វាយទុំ5ផ្លែរឹងគួសមរបស់គេបានតែមកថាឲ្យគាត់ហើយនឹងបាតឆ្នាំងដែលនៅសល់បន្តិចនោះខំឆូតវាចុះឡើងចឡើងឆូតឆ្វោកគិតតែត្រង់របស់ឯងដល់ពាក់កដាលទីម៉ែវិចងាវជ្រុលតែវាចហើយក៏វាចទៅដឹងធ្វើអ្ហ្មិចយកកំបិតកាត់ឆ្នោតរួចហើយកាត់តតឹងវាទៀតហើយធ្វើជាដុំប៉ុនមេដៃដើម្បីស្រួលញ៉ាំដាក់កូនកំប៉ុងតូចនោះហើយអាសល់ចុងក្រោយនោះគឺយើងភ្លក់សាកមើលមានអីរសជាតិវារៀងជូរអែមរៀងខ្ទិះដែរតើវាក្លិនស្វាយតិចទេណាមិនខ្លាំងទេដោយសារខ្ញុំដាក់តែ5ផ្លែបើសិនតែយើងចង់បានទៅមកទៀតក៏ទាញអាកូនឆ្នាំងនោះយកមកកាត់ម្ដងអាកូនឆ្នាំងនេះរៀងរឹងក្បាលជាងគេតែមិនបានក៏ភ្លក់មួយម៉ាត់ពីរម៉ាត់តែនៅក្នុងឆ្នាំងនោះវារឹងពេកណាកាសឆ្កៀលចាក់ដាក់ថាឈូកាប់ជូនកូនឆ្កែចង់មកពីសាលាសុំភ្លក់ដែរមួយម៉ាត់ពីរម៉ាត់គេថាឆ្អែតហើយម៉ាអើយកូនឆ្កែគេថាម៉ាអូនមើលមកកលិចស្មានតែសាច់ប៉ាតេអានេះក៏មិនអត់តនេថាសាច់ប៉ាតេអូឯងម៉ាតោសដោយសារតាវារៀងរឹងហ៎ពេលដែលរួចទៅគឺបាន4កំប៉ុងឲ្យគាត់បើសិនជាលក់វិញណាគឺអត់មានចំណេញទេហើយក៏សំណាងហើយយើងគ្រាន់តែធ្វើញ៉ាំខ្លួនឯងប៉ុណ្ណឹងក៏បានហើយ